Hello all family subscriber របស់ខ្ញុំបាទទាំងអស់គ្នាអូខេស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទ KBKN Gaming 3អរគុណ all fan របស់គ្នាដែលបានស្រឡាញ់ KBKN Gaming ទាំងអស់គ្នាអូខេអញ្ចឹងឥឡូវក៏យើងមកប្រាប់ពីកន្លែង server ថៃអបរោទាំងអស់គ្នាអញ្ចឹងក៏មានអបរោទៅសួរថាអាខ្ទះអលឹកហ្នឹងអបរោកាន់បានអត់អត់តាន់ដឹងច្បាស់ទេអបរោទាំងអស់នេះគឺធម្មតារបស់ដែលឲ្យយើង free អបរោគឺអបរោគិតខ្ញុំទៅវាមិនឲ្យយើងកាន់បានទេអបរោក៏ខ្ញុំតែខ្ញុំគិតណាជាមួយវាចេញសិនទៅតែវាឲ្យកាន់បានអត់អីអត់អញ្ចឹងណាអញ្ចឹងបើសិនជា all fan នៅតែឆ្លាញ់ KBKN Gaming អបរោជួយទស្សនាដល់ចប់អញ្ចឹងបើណាអបរោជួយទស្សនាដល់ចប់គឺធ្វើឲ្យវីដេអូខ្ញុំវារែងអបរោវារែងអញ្ចឹងណាកាលណាអបរោមើលវីដេអូខ្ញុំខាខាអញ្ចឹងវាអត់ទៅរែងអញ្ចឹងណាអបរោដូចថាមានអ្នកមើលអញ្ចឹងណាប្រូអញ្ចឹងសង្ឃឹមទៅ all family យល់ទាំងអស់គ្នាណាប្រាដើអូខេអញ្ចឹង event មួយហ្នឹងគឺគេឲ្យយើងលេងមិនទេអងប្រូខ្ញុំខាន់ចូល server ថៃយូអងប្រូទាំងអស់គ្នាអញ្ចឹងក្នុងហ្នឹងខ្ញុំមកយូមក review ប្រាប់អងប្រូបន្តិចអញ្ចឹងណាអូខេ server ថៃគឺគេឲ្យយើងបិទដូចគ្នា server ថៃserverថៃយើងគឺបិទអាហ្នឹងចោលទៅចាំ server ថៃអត់ឲ្យយើង free ណាអបរោខំសេរីបាទអូខេណានាចេះឡើងកតាមិញណានាអញ្ចឹងបើអ្នកមកថ្មី complete ជួយចុច subscribe និងបើសញ្ញាក៏ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីអញ្ចឹងណាអូខេខ្ញុំចង់ប្រាប់ពីកន្លែង call back friend នេះអញ្ចឹងអបរោកន្លែងខ្ញុំស្មោះប្រាប់អបរោដែរកន្លែងហ្នឹងគឺcall back friend ដើម្បីយក style រួមហ្នឹងគឺត្រួតតែប្រូយើងគាត់មាន ID ត្រឹម level 8អញ្ចឹងយើង copy ID យើងចូលទៅ account ទូយើងដើម្បី copy ID យើងអាធំនេះដើម្បីចូលទៅគឺបាន claim បានប្រូយើងដោះដូរថាមានត្រឹម3 4 account អញ្ចឹងណាអូខេអញ្ចឹងខ្ញុំប្រាប់កន្លែងនឹងមួយហើយយើងថាយើងធ្វើការមកកន្លែងនេះម្ដងទៀតកន្លែងអានេះគឺយើង claim ទេអប្រូ claim យូ free ទេកន្លែងហ្នឹងណាអញ្ចឹងកន្លែងហ្នឹងគឺយើង login ចំនួន7ថ្ងៃគឺបានឈុតស្រី free អប្រូគឺថាណៃមែនទេបាទអូខេនេះមិនតែ claim ទឹក3នេះមួយទៀត claim នេះមួយទៀតអូខេអានេះអីគេ style រួមអប្រូអូខេតែការមក event គេនេះអប្រូនេះរបៀបយកកតាមនោះគឺថាយើង top up ចំនួនលុយ500ពេជ្រគឺបានកតាមនឹងមួយអបរោហើយស្គីហ្នឹងនេះតែវាគង់ចេញនឹង server ខ្មែរតែអបរោ server ខ្មែរហ្នឹងប្រហែលជាខ្ទង់ល្បាក់ប៉ុណ្ណឹងដែរអញ្ចឹងតម្លៃវាណាអូខេនេះគឺយើងកំភ្លើង AWM ចំពោះស្អាតមែនអបរោនេះ skin samurai ជាតែប្រភេទពួកប៊ូយ៉ាទាំងអស់ប្រភេទពួកប៊ូយ៉ាឈ្មោះប៊ូយ៉ាទាំងអស់អញ្ចឹងណាអូខេគេថាណៃមានទាំងអបរោទាំងអស់គ្នាអាហ្នឹងយើងជួមកន្លែង store នេះដើម្បីចាប់វាយកកន្លែងនេះកន្លែងនេះអញ្ចឹងកន្លែងហ្នឹងគឺវាមានរបស់ច្រើនអញ្ចឹងណាអបរោហើយវាមិនអស់ពេកច្រើនអញ្ចឹងណាអត់ឃើញទេអូខេណៃមែនទេបាទអូខេចាំខ្ញុំចង់មកប្រាប់ពីកន្លែងហ្នឹងឯងអស់ប្រូគឺកតាបយើងថប់អាប់ចំនួនលុយត្រឹមតែ500ដាយមន់គឺបានកតាបហ្នឹងអញ្ចឹងណាគេថាកອບសេរីមែនទេបងអានេះខ្ញុំធ្លាប់ប្រាប់មិញហើយអានេះខ្លាខ្មុំ skin ប៊ូយ៉ាយើងមិនចាំអស់ប្រើពេជ្រទេចាំប្រាប់ពេជ្រចាប់ពីទួអញ្ចឹងណាអូខេអញ្ចឹងវីដេអូយើងមានប៉ុណ្ណឹងហ่ะអាយអបរោទាំងអស់គ្នាអរគុណច្រើនប្រាដើសម្រាប់ការតាមដានវីដេអូមួយហ្នឹងណាអញ្ចឹងបាយបាយ all family ទាំងអស់គ្នាសុខសប្បាយណាប្រាដើជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ